នេះណែ បាយសាក់ឈ្មោះអូនទៀត ហ្នឹងហើយ Jenny ឡើងគួយស្លាញ់ហើយថងណាសម្អាងថាលោកឯងនឹងជាសង្សារខ្ញុំ និយាយបាយបាយចឹងសាក់បងខំសាក់ឈ្មោះណៃ Jenny មិនចឹងអូន បានហើយ Jenny ហ្នឹងអានិកណាមខ្ញុំឯង ហើយឈ្មោះប៉ិតឈ្មោះអីគេ ឈ្មោះប៉ាត់របស់ខ្ញុំគឺឈ្មោះកតុញគឺឈ្មោះកតុញគឺឈ្មោះកតុញ អាជាប់បងហ៎បងស្រឡាញ់អូនឯង ហើយឯងចាក់សាក់ឈ្មោះនាងដែរហើយចាក់ឈ្មោះអីគេ អញចាអញអញចាក់សិតឈ្មោះ Stella អូន Stella អូន គឺឈ្មោះកតុញ Jenny អូនថ្ងៃនេះបងមានអីបង្ហាញអូន អីគេមក អូនឯងធៀមអារម្មណ៍ហើយនៅនេះណែ បាយសាក់ឈ្មោះអូនទៀត ហ្នឹងហើយ Jenny ឡើងគួយស្លាញ់ ដោយសារតែបងស្រឡាញ់អូនឯងពេកបានបងសាក់ឈ្មោះអូនឯងចឹងឃើញទេ Jenny លើដៃចឹងហ្មងណាយល់ទេ អូយបាយលះបង់ហ្នឹងណោះអូនសន្យាថាអូននឹងស្មោះមួយបងឯងតាមម្នាក់គត់នេះម្ចាស់ជីវិតអូន អូនអូនឯងកុំគិតថាការសាក់ហ្នឹងគឺជាការលះបង់អូនមនុស្សបងស្រឡាញ់ឯងមែនតើសាក់ជារឿងធម្មតាទេអូនឯងយល់ទេបើគេស្រឡាញ់យើងមិនគឺគេសាក់ឈ្មោះយើងជារឿងធម្មតាទេកុំគិតថាជាការលះបង់ ដោយសារតាបងស្លាញ់អូនហ្នឹងឯងមើលហ៊ានលះបង់ដើម្បីអូនគ្រប់យ៉ាងអញ្ចឹងចឹងហើយបងត្រូវតែខ្លាចជាម្ចាស់ជីវិតអូនចឹងហើយ អូនឯងមិនបាច់សាក់ឈ្មោះបងក៏បានដែរបងសាក់ឈ្មោះអូនឯងម្នាក់ក៏បានដែរយល់ទេ អូខេបង បងត្រូវទៀតអូន អៃដលនេះឆ្ងាញ់ណាស់ណបង ឆ្ងាញ់មែនតអូន idol ហ្នឹងណាញ៉ាំមួយអីក៏ត្រូវដែរសំខាន់យើងញ៉ាំត្រូវអីមានបងឯងអូននឹងបសក់ទៀតទៀតកុំផលហ្មងអូចឹកអូនអុយអូនឯងញ៉ាំចឹងស្អាតមែន ថយ អេហើយមកកុយបញ្ចុក idol គ្នាឯងក៏ sweet ម៉េះខ្ញុំខំចាក់សាក់ឈ្មោះយើងលើដៃនេះ Jenny ប៉ុណ្ណាណីហ៎ ហើយថងណាសម្អាងថាលោកឯងនឹងជាសង្សារខ្ញុំ ខ្ញុំនិយាយបាយបាយចឹងសាក់បងខំសាក់ឈ្មោះណៃ Jenny មិនចឹងអូន បានហើយ Jenny ហ្នឹងអានិកណាមខ្ញុំឯង សាក់ជាប់មកជីវិតហើយឈ្មោះប៉ិតឈ្មោះអីគេ ឈ្មោះ Jenny ហ្នឹងណាគាត់ឈ្មោះនិកណាមខ្ញុំឯងឈ្មោះប៉ាត់របស់ខ្ញុំគឺឈ្មោះកតុញទឹកចាញ់បោកគេទៀតណាផលល្ងង អីស្អីគេឈ្មោះកតុញហើយមិនប្រាប់តែឈ្មោះកតុញបងសាក់ឈ្មោះកតុញហើយឯងក៏សាហាវមែនពេលមក Jenny ហាជាប់បងហ៎បងស្រឡាញ់អូនឯងណាបងខំតែចាក់ឈ្មោះអូនឯងដែរ អាហើយឯងចាក់សាក់ឈ្មោះនាងដែរហើយចាក់ឈ្មោះអីគេ អញចាអញអញចាក់សិតឈ្មោះ Stella អូន ហូបបែយប្រូប្រូបាយបាយពីខ្ញុំជីស៊ូបាយបាយបាយ ជីស៊ូណាទៀតអើយ